យុវជនម្នាក់ចាប់បានមេដាយដែលកីឡាករថៃគប់ចោលបាននាយីពីទៀតទាំងនេះក្រៃប្រតិការជាជេជវេជ្ជពេញមណ្ដាយសង្គមអស់ជាច្រនថ្ងៃកន្លងមកក្នុងព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះពីការប្រកួតរវាងក្រុមជម្រើសជាតិឥណ្ឌូនេស៊ីនិងថៃដែលបានបះទង្គិចគ្នាក្នុងនោះដែរគេឃើញថាកីឡាករបាល់ទាត់ជម្រើសជាតិថៃម្នាក់មានអាយុក្រៅ22ឆ្នាំ មានឈ្មោះថាជូណានខេមឌីដែលពាក់អាល័យ17បានបង្ហាញកាយវិការមិនសមរម្យដោយគប់តុកកតាដំណាងព្រឹត្តិការស៊ីហ្គេមនិងមេដៃប្រាក់របស់ខ្លួនឲ្យអ្នកគាំទ្រយ៉ាងណាមិញក្រោយព្រឹត្តិការបានកាត់ឡើងរហូតមកដល់ពេលនេះមេដៃប្រាក់ដែលក ලා ករបាល់ទាត់ក្រុមជម្រើសជាតិថៃគប់នោះបានរកឃើញហើយគឺត្រូវបានយុវជនខ្មែរម្នាក់ចាប់បានយោងតាមក ਨੇ នៃ Facebook មួយដែលមានឈ្មោះថាឆៃសិតជាបានមកហោះថា មេដាយប្រាក់ស៊ីកាមដែលកីឡាករថៃបានគប់នោះគឺខ្លួនជាអ្នកទទួលបានហើយថែមទាំងសរសេរឃ្លាយ៉ាងចាក់ដោតដូចនេះថាមេដាយប្រាក់ស៊ីកាមដែលកីឡាករថៃឈ្មោះជនតានខេមឌីបានគប់ចូលនោះនៅពេលនេះវាស្ថិតនៅជាមួយខ្ញុំខ្ញុំស្រឡាញ់មេដាយនេះណាស់ព្រោះវាបានរំលេចនៅរូបអង្គរវត្តនិងរូបដំណាងជាតិផ្សេងៗទោះបីជាគេគប់ចូលមិនឲ្យដំណ ্লাই មេដាយនេះក៏ដោយក៏ខ្ញុំមិនឲ្យវាធ្លាក់ដល់ដីបានទេ ព្រោះមេដៃនេះតំណាងឲ្យឌួងប្រលឹងជាតិខ្មែររបស់ខ្ញុំទាំងមូលចានេះគឺជាមុខមាត់អ្នកដែលរើសបានមេដៃប្រាក់ដែលកីឡាករថៃគប់ចាល់ថ្ងៃមុននោះគឺគាត់សំណងមែនទេហើយគាត់ពេញចិត្តហើយក៏អោបរហូតតែម្ដងចាអរគុណច្រើនព្រមទាំងអស់គ្នាតាតងនឹងពរមីនីដៃក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា